ខ្ញុំបាទសូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ជាទីគោរពរាប់អានបាទថ្ងៃនេះខ្ញុំបាទបានលើកយកនៅអត្ថបទព័ត៌មានមួយទៀតហើយបាទដែលទាក់ទងទៅនឹងតារាវិញម្ដងបាទដែលមានចំណងជើងថាអីយ៉ាទេពបុព្រឹកបង្ហាប់ចង់ខ្ល้ายជាកូនក្រមុំស្របពេលងួនច័ន្ទដេវីតប្រកាសលក់ឡានបន្ទាន់បាទ បាទបំណងស្នេហ៍របៀងតារាចម្រៀងស្ថិតក្នុងស្រទាប់យុវវ័យងួនច័ន្ទដាវីតនិងទេពបុត្រកិត្តិត្រឹមឆ្នាំ2022នេះពួកគេទាំងពីរបានតាក់ទងស្គាល់គ្នាបាទគឺស្គាល់ចិត្តស្គាល់ថ្លើមគ្នារយៈពេល7-6ឆ្នាំទៅហើយបាទតបិតថាតារាប្រុសស្រីទាំងពីរនាក់នេះបាទមានឈ្មោះជាសងសាប៉ុន្តែតាមរយៈទង្វើស្និទ្ធស្នាលរបស់ពួកគេទាំងពីរ គឺប្រៀបដូចជាប្តីប្រពន្ធរស់នៅក្នុងរង្វង់គ្រួសារតែមួយអញ្ចឹងបាទប្រុសថាកន្លងមកពួកគេទាំងពីរបាទក៏ធ្លាប់ធ្លុយមាត់ហៅគ្នាថាប្តីប្រពន្ធយ៉ាងផ្អែមល្ហែមបំផុតបាទទៅបីជាកន្លងមកទេប្រព្រឹកនឹងជីវិតតែងតែបង្ហាញរូបភាពរ៉ូមែនទិកសឹងតែដោយប្តីប្រពន្ធក៏ពិតមែនបាទប៉ុន្តែមហាជនអ្នកគាំទ្រពួកគេជាច្រើននៅតែទន្ទឹងរង់ចាំមើលថាតារាចម្រៀងវ័យក្មេងទាំងពីររូបនេះ ដឹកដៃគ្នាចូលរោងការតាមប្រពៃណីយ៉ាងអន្តេសាបាទបាទដោយឡែកស្រាប់តែនៅសកសកបាទស្រីស្រស់ទេពប្រឹកបានបង្ហើបអារម្មណ៍ផ្ទាល់ខ្លួនថានាងចង់ក្លាយជាកូនក្រមុំបាទបាទម្ចាស់បុតវីរៈនារីរូបនេះបានឆ្លៀកឈុតកូនក្រមុំហើយបង្ហោះសាររៀបរាប់នៅលើ Facebook Page ថាពេលខ្លះបាទមានអារម្មណ៍ថាចង់ក្លាយជាកូនក្រមុំនឹងគេដែរហ្នឹងណាបាទ ឥឡូវធ្វើសាកចូលស្ដីដណ្ដឹងមើលបាទមកការបង្ហោះបែបនេះដែរបាទហាក់ដូចជាគាត់ជួនគ្នាខ្លាំងណាស់បាទប្រុសថ្មីថ្មីនេះងួនច័ន្ទដេវីតបាទទើបតែបានប្រកាសលក់ឡានទំនើបរបស់ខ្លួនតម្លៃ 170,000 ដុល្លារបាទដែលការនេះហើយបាទនេះហើយដែលបានធ្វើឲ្យមហាជនបាទ ដាក់ការសង្ស័យថាតើងួនច័ន្ទដាវីតអាចនឹងលក់ឡានចូលស្ដីដណ្ដឹងទេពបុព្រឹកដែលជាគូស្នេហ៍ឬមួយក៏យ៉ាងណាបាទបាទវាគាត់ជួនពេលគ្នាដែរបាទម្នាក់ប្រកាសលក់ឡានបាទហើយម្នាក់ទៀតបាទបង្ហោះនៅលើបណ្ដាញសង្គមថាបាទចង់ក្លាយជាកូនក្រុមហ៊ុននឹងគេដែរហ្នឹងណាបាទ បានអញ្ចឹងយើងចាំមើលទាំងអស់គ្នាបាទថាការប៉ាន់ស្មានរបស់មហាជនបាទថាបាទគូស្នេហ៍មួយនេះអាចនឹងម្នាក់នឹងលក់ឡានចូលស្ដីដណ្ដឹងហើយម្នាក់ទៀតនឹងក្លាយជាកូនក្រមុំពិតមែនដែរឬទេបាទអរគុណសម្រាប់ការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទក៏សូមជួយចុច Subscribe បាទដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណសូមជម្រាបលា